បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាយើងពោលត្រឡប់មកកាន់វីដេអូថ្មីក្នុងឆាណែល Like X Star ជាថ្មីម្ដងទៀតឯក្នុងហ្គេម PUBG Mobile អូខេអ្នកទាំងអស់គ្នាឥឡូវយើងនឹងធ្វើការចុះនៅកន្លែងវីឡាទៀតឯប្រូនេះហ្នឹងហើយហើយខ្ញុំលេងវគ្គនេះគឺខ្ញុំលេង Solo ទេប្រូទាំងអស់គ្នាគឺខ្ញុំលេង Solo ទេបើសិនជាអបរោនេះចង់លេងមួយខ្ញុំកុំភ្លេចបាទជួយទៅពាក្យថា Like X ជួយ Add មកខ្ញុំផងនៅក្នុងហ្គេម PUBG Mobile ហ្នឹងអូខេឥឡូវយើងយកអីវ៉ាន់សិនណាចុះមកនេះ Scope បាទយក Scope សិនពួកអីយើងអត់មានកំភ្លើងទេបាទអូខេអាកាដែរយើងទៅចូលកន្លែងនេះសិនចាស់នេះទៅរួចនៅនេះសិនអូទៅអត់រួចទៅអត់រួចទេយកនេះអូខេឥឡូវយើងចូលប្រឡោះនឹងតែម្ដងនឹងសំខាន់អត់ទុកចិត្តបានទេបាទខ្ញុំគិតថាអត់ទុកចិត្តបានព្រោះអីទោះបីយើងលេងសូឡូក៏ដោយពាក្យច្រើនមានបតទេបាទប្រហែលដែរហ្នឹងអូខេវ៉ាវខប់ខំមានហើយបាទមានហើយមានហើយចុងខ្ញុំយកក្របនេះសិនមកកុំអត់យូរសោះចឹងអត់កើតទេចុងតតាល្វី3វ៉ាវហើយមកហើយមកតតណារតណារចុងទៅសិនទៅសិនអូខេឈីមួយបាទចង់កំភ្លើងវាខប់ខប់តែអូខេខ្ញុំនិយាយមិញខ្ញុំអត់សូវចេះបាញ់ស្នប់ទេប្រហែលខ្ញុំបាញ់មិញចៃដនត្រូវទេគាត់ថាបាញ់ខុសវិញងាប់ហើយមិញតាមមើលតែល្អដែរបាទបាញ់ត្រូវដែរអូខេហើយយើងរត់រត់សិនណាបាទដោយសារតែចង់មិញមើលស៊ូនអូអត់អីនៅគៀកស៊ូនទេអត់បញ្ហាហ្មងទេបាទនិយាយចំទៅគឺខ្ញុំលេងអត់ដាក់កាសដល់ពេលអញ្ចឹងពិបាកមើលស្ដាប់សំឡេងស្រូវអញ្ចឹងយើងពិបាកស្ដាប់មែនទេអូខេកតាល្វី3បាទគឺថាខប់ខប់មែនទេមកលេងសើចទេអ្វីដែលអាចយកបានគឺយើងយកយកឲ្យយកទៀតតែឯងធ្វើអីនងងាប់ដែរគ្នាពងឲ្យយកអីវ៉ាន់បាទឲ្យយើងបាញ់គាត់ចិត្តរយហើយជិះចូលដល់កមកបាទអូខេឥឡូវយើងស៊ីបានប្រហែលខៀលហើយសូមប្រើកំភ្លើងនេះវិញបាទកំភ្លើងនេះស៊ីជាមួយនឹងក្រុម46យើងតាស៊ីយើងតើទៀតណាដល់ខមិនខប់ខំហ្មងដាក់ក្រុមពេញពេញបាទអូកំភ្លើងនេះដាក់បានបងបាន10ក្រុមបាទនេះបាន30ក្រុមអូខេចាយោយោសិនណាបាទហើយខ្ញុំលេងខ្ញុំអត់សង្ឃឹមថាបានលេខ1ទេប្រដរនេះដោយសារតែខ្ញុំនិយាយមិញខ្ញុំអត់សូវចេះលេងអត់ប្រកែលេងហ្មងប្រដរហ្នឹងសូមអធិស្ឋានទុកជាមុនហ្មងសិនជាមានកំហុសខុសឆ្គងក្នុងការលេងអញ្ចឹងអូខេឥឡូវយើងចូលទៅក្នុងបន្ទប់នេះអត់តន់អស់ហើយបាទដើរចូលចូលចោះចោះឡើងចោះឡើងបាទចុះវ៉ាវកំភ្លើងដាក់ដាក់បានគុណ8អូខេកំភ្លើងនេះខប់សេរីដាក់គុណ8បានទៀតលុយខប់ចាំប្រើគ្រាប់គេអូខេ
ខ្ញុំស្មានតែមនុស្សនេះគុណ8ខប់សេរី100ប្រូនោះនេះច្បាស់ចេះហ្មងនៅថ្ងៃណាក៏អាចមើលបានដែរឲ្យយើងឃើញតិចតិចហ្នឹងមើលទៅខប់មែនទេតែនៅយើងនៅចិត្តយើងប្រើតាគុណហូឡូបានបាទខ្ញុំមិនដឹងថាហូឡូនេះវាគុណប៉ុន្មានទេអូខេឥឡូវតាមមើលទៅដែលវីឡានេះយើងយួយវ៉ានីវ៉ៃដូចជាអត់តន់ឃើញយានណាទេចង់រត់អស់ហើយបាទហើយកតាបយើងដូចចំខប់បាទអត់ដឹងថាអាមីសហេតឲ្យវីណាគេទេបាទពួកយើងលេងសូឡូអញ្ចឹងកតាបសក់ខប់ខំបាទអូខេឥឡូវយើងអោក្រោះយើងនៅលវេ1លើទេប្រូតទាំងគ្នាហើយខ្ញុំរោមើលអស់ហើយមិញអត់មានអោក្រោះទេបានតែលវេ1ហ្នឹងបាទងាប់ទៀតហើយតាមើលឥឡូវយើងចូលសួនបដាសិនទៅគុំនេះពេកព្រោះវាអាចនឹងស្លាប់អញ្ចឹងអូខេតែរបស់ណាដែលយើងមិនអាចប្រើការបានយើងទម្លាក់វាវិញទៅប៉ណ្ណឹងចុះហក់មួយអត់ដល់ចុះងាប់ឃើញងាប់អូខេវ៉ាវអំផន16បាទអាហ្នឹងក៏វាមិនធម្មតាដែរខប់ដែរហ្នឹងអូខេមិញបើសិនជាអាចស្ដាប់កាសបានក៏វាតន់ហេតុការជាងពេលយើងមួយក្នុង map អញ្ចឹងហើយយើងបើកអាកន្លែងកបបដាក់អីវ៉ាន់ហ្នឹងគឺបាត់បាំង map ហ្នឹងគឺពិបាកមែនទែនអញ្ចឹងក៏ជាបញ្ហាមួយដែរពេលយើងចង់ទម្លាក់អីវ៉ាន់នេះអញ្ចឹងពិបាកចុះបាញ់គ្នាបាទចំបោះយកបារៀកាយបាទរៀកាយមកមែនទែនឡើយបាក់ចិត្តឡើយបាទជប់នេះបោយោឃើញទេនិយាយទៅវានៅឆ្ងាយពេកមិនដឹងថានៅទីណាផងឮសលេងកំភ្លើងទៅវាប្រាប់សញ្ញាហ្មងចំប៊ូមទៀតដល់កហើយមនុស្សយើងនៅសល់តែ67នាក់ទៀតទេបាទចំបាញ់ជប់មើលស្បោះអូក៏ដឹងនៅណាទេចំពីនៅចិត្តនោះមែនទេឃើញមែនទេចំអូនោះឃើញអើយនេះត្រូវបានបន្តិចបាទអូខេឈីបានមួយប៊ូមទៀតអូយដល់កមកខ្ញុំអានេះប៊ូមមានណាគេជួយទេណាបាទ
ចូលផ្ទះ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 នេះមនុស្សចូលផ្ទះនេះមួយតាមមើលចូលចូលទីបាំងនេះគេនេះគេឆ្ងាយពេកទេបាទខ្ញុំចេញទៅរួចអត់អីបើយកចាយោមកមិញឥឡូវយើងផឹកនេះផឹកនោះវាណែនពោះទៅអូខេខ្ញុំគិតថាអូឃើញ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 វាចុងស្អីហើយស្អីហើយស្អីហ่าឥឡូវវាងប់មួយទៀតហើយបាទប្រហែលបានទេប្រុសអស់នេះហ្នឹងដូចខ្ញុំខ្ញុំសុខពេញលេងដែរចុងបាញ់បាញ់សាហាវមកវិញខាងណាខាងនេះនេះភ្នូវិញណែនទីសិនចំនិយាយចឹងអាវក្រោះខ្ញុំអត់មានមែនទេពួកអូននេះខ្ញុំរត់បានទេពិបាកចិត្តមែនទេរោគាថារត់អាវក្រោះអត់បានមែនយ៉ាងហោចណាស់បានលេវ2ទៅអត់សោះតែហ្មងមិនកើតតោះទៅវិញចំស៊ូនមកបណ្ដោយកោបណ្ដោយតោះស៊ូនដេញងាប់ឡើយអញឯងរត់តោះឥឡូវយើងរត់បដាបដាជួសូនសិនអាកាសទេណាបាញ់ណាទុកនឹងសិនអូខ្ញុំមានតែស្កុបហូឡូមានគុណ3ឬគុណ4ទៅខប់ហ្នឹងអង្គរបស់ខ្ញុំចុយអីអូនអីអូនងាប់បាទងាប់យោឈប់យោមិនឈប់យោបញ្ញាប់ទេបាទបោះយោបានងាកក្រោយអត់ដឹងថាមានមនុស្សមែនបោះទេណាប្រុសទាំងគ្នាសុំបញ្ជាក់មែនបតទេបាទបតមានបាញ់អញ្ចឹងទេបតមានចេះម្លឹងម្លឹងទេបាទចុះពីរនាក់ពីរនាក់មើលសិនមើលសិនខាងណាទេវិញអាយរត់ដាក់ហត់ដល់វិញផឹកនេះផឹកនឹងណែនពោះប៉ុណ្ណឹងជួបផងសិន
ទៅវិញទៅវិញចុះគាត់នៅស្លាប់បានម្នាក់ឯណាដឹងវិញនោះណាមួយទៀតនេះក៏មែនទេបិញុំនេះវល់ហើយចឹងទៀតមកសាយគេស្នេហ៍ងប់ហើយតាមើលពួកមានមនុស្សធំដុំហ្នឹងទៅថយទៅថយសិនដល់ជើងខណៈអូខ្នោះខ្នោះចុះស្អីអូនស្អីអូនងាប់អូនកូន8ចង់ស្កូបម៉ានឯងរត់ទៀតមកប៊ូមមកទៀតអរុះឡើយតាមហើយបើយើងអរុះមិនកើតសួនដេញដែរណាអូខេតើដល់ដល់ទៅទីស្ងាត់ហើយចុះបាញ់សាហាវខប់បាទមានបាញ់មកខ្ទូសយកហ្មងហើយប្រឡងនេះបើសិនជាចូលចិត្តកុំភ្លេចចុចជួយ like អ្នកមួយផងបាទជួយ comment ខាងក្រោមវីដេអូផងមានមតិជបល់អ្វីផ្សេងផ្សេងហ្នឹងបាទឬក៏ចង់ខ្ញុំលេងហ្គេមអីអីចឹងណាជួយ comment មកបាទមិនមែនមកពីខ្ញុំកតាលុវេធំគ្រប់យឺតទេគេថាវាមិនដល់ថ្នាក់ហ្នឹងទេបងរត់ទៅទៀតខ្ញុំនិយាយមែនលេងមួយថ្ងៃនេះគ្មានបានឡានជីទេអត់ជួបឡានទេបងគោមែនទេចុះបងខំទៅនេះមិនគួរនឹងបាញ់គ្នាទេមិនហមអត់លុយរងងាប់ដែរអានទៅមើលតិចទៅបងអូនឃើញអីអូនអីអូន10 kill បាទអូខេឥឡូវជីគេបាន10 kill ហើយបាទវ៉ាវសុទ្ធតែមែនបោះបាទបាញ់សាក់ខប់ខប់ដែរខ្ញុំមិនអាចយកក្រកកភ្លើងអស់ទេប្រូទាំងអស់គ្នាអ
ចុះទៅមើលតិចសិនបាទបាញ់ណាវិញហើយឃើញគេមុនគាត់មានសង្ឃឹមគេឃើញឯងមុនសនៅហ្នឹងចំគុំខាងណាហងផ្ទះទេអីមិនសាយាខាងផ្ទះមែនហើយជិបលក់បាញ់ក្នុងប្រអួយចឹងកើតដែរវ៉ៃអូខេរត់ទៀតបាទរត់ទៀតចាននេះមិនវិញហក់បានទេអត់អីខ្ញុំស្មានតើមាននេះតើមានកម្មដើរតើមិនខ្ញុំឃើញឡានអូននេះឡានខ្ញុំគិតថាមួយថ្ងៃនេះមិនបានជិះឡានទេកកអត់កកខាងក្រោមនិយាយទៅនៅដីកកមែនទេចុះងប់អូនរូបបាញ់បងឯងពី10ខៀបងអស់នេះតែយ៉ាងណាញោមអត់សង្ឃឹមបានជិះខិននេះប្រូជួបគ្នាសិនអាយយើងផឹកឯណាណៃទៀតបាទផឹកឯខប់ខប់ចឹងឡើងអូខេផឹកអស់ឯលោងប់ទៅយើងលេខបានផឹកគិតមិនមើលលិចមើលកាក់មើលជើងមើលត្បូងសិនចុះងាប់បាទអូខេរត់ទៀតបាទ310ខៀប្រូទាំងអស់គ្នាខ្ញុំមកថានៅវាស៊ីមិនដឹងឈ្នះគេទេងាប់រហូតចាំមកត្រប់នៅមុខទៀតត្រប់គេបាញ់ទលាក់ឲ្យត្រប់ឯនេះខ្ញុំលេងផាប់ជាឡោអត់សូវឃើញមានកំភ្លើងត្រប់ឯប្រហែលនេះខ្ញុំឆ្ងល់ដែរវាខ្ជិលដាក់ឲ្យឬក៏យ៉ាងម៉េចឬក៏អាប់ដេតថ្មីនេះតាំងពីអាប់ដេតមកកកនេះមកដូចដាក់ឲ្យដែរតែដាក់តិចតិចមែនទេ
ស្អីនោះចុំមកខប់អរុយតាមើលគឺបើកស្អីនឹងទៅយក drop ចឹងមកហើយអូចប់ហើយខ្ញុំមិនរស់ទេជាតិនឹងអត់រស់ឲ្យទេបាទថាងប់តែម្ដងអូខេឥឡូវយើងវៀងវៀងសិនបាទខាងឈៀបរើវៀងទៅណារួចទៀតឡើយនោះវៀងទៅណារួចទៀតចុះទៅសិនទៅសិនទៅសិនដល់ណាទេមកដុំមកដុំនឹងហ្មងតាមើលចុះជួទះជួទះជួទះអូខេ 4-10 ខៀបងប្អូននេះវ៉ាវជប់ជប់ជប់តាជុំពេញអស់ហើយចឹងឡើងលើសិនបាក់កាសមកកំប៉ុងមើលមានកម្លាំងតិចមើលចុះ5-10 ខៀបងប្អូននេះ5-10ខៀឡើយគ្នាទៀតមើលសិនចុះមកចុះមកបាញ់បាញ់មែនទេអានេះក៏ភ្លើងតែភ្លើងទ្រាប់មកតាមើលបាញ់ខប់ស្រីរីហ្មងចុះមកមើលសប3នាក់ទេបងប្អូននេះសតែ3នាក់ឯណាលឿនតិចលឿនតិចងាប់ឥឡូវហើយបាទឥឡូវយើងសង្ងំឡើងលឿននេះសិនមិនសង្ងំមកមើលស្ថានភាពបានមើលអត់ទេអញងាប់បណ្ដឹងចាំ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 អូខេ6-10ហើយបាទពាក់អាស្មៅម្ដងមើលវាខំម្ដងមើលអញចង់សេះពាក់អាស្មៅសួយមកអត់សុទុកចិត្តម៉ានទេបាទសោះ2នាក់ទៀតទេប្រហែលនេះជុចជុចនឹកថាដូចមានដូចមនុស្សចឹងមើលទៅតើអូខេមែនផង
នេះផ្ទះនេះលោកប្រឡោះចេញមកពិបាកមើលមែនទេចុះមកស្កော့ដូទៀតអឺចុះស្កប់ឯងមិញអូកោបណ្ដៃប្រានេះវិញខនបើចឹងចឹងអូខេស៊ូនកាណាដាអើយបាទអើយដល់កមកខ្ញុំអត់បានជីខិនតែដឹងទេគ្នាក៏បាញ់គ្នាប្រឡោះហ្នឹងចុះការកាយជួយអមដុំនឹងដុំនឹងចុះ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 បាញ់តាយបាញ់មែនជួយនៅណាបែពួកនឹងផ្លាស់ទីលឿនបាក់ដែរហ្នឹងចុះវាបាញ់ប្រហែលក្របអត់មានស្លាប់ម្នាក់ចុះបោះយូជួយឡើងយើងឡើងលឿនសិនឡើងឡើងឡើងចុះផ្ទះនេះផ្លុកមកបាទជួយម៉ាយអើយកោបណ្ដោយហើយចប់ហើយអូខេវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមដានប្រូតអស់នេះណាសូមអធិស្ឋានរកការនិយាយនិងការលេងរបស់សូមអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា